សួស្តីអ្នកនរអគ្នាកັບពីយប់មិញ idol idol របស់យើងគឺបានទៅចូលរួមក្នុងពិធីមង្គលការរបស់ហេងវិសាហើយនិងស្រីនាងហើយក៏ពួកគាត់ទាំងពីរគឺទៅចូលរួមហើយក៏បានជួបគ្នាហើយអ្វីដែលសំខាន់គឺខ្ញុំឃើញពួកគាត់បានមកចាប់ដៃគ្នាហើយជីតវិតបានអោនខ្សឹបទៅនិយាយជាមួយនឹងវណ្ដាលទៅអីបាទ ខ្ញុំនៅពេលដែលខ្ញុំឃើញសកម្មភាពបែបហ្នឹងគឺខ្ញុំសុបាយចិត្តមែនតើនៅក្នុងនាមខ្ញុំជាអ្នកគនត្រូលជាអ្នកឆ្លាញ់ពួកគាត់ឆ្លាញ់ទៅលើសមត្ថភាពរបស់ពួកគាត់ខ្ញុំឃើញអញ្ចឹងគឺសុបាយចិត្តមែនតើអឺយេរ៉ុមតើគឺអឺខ្ញុំអត់បានដឹងទេថាតើការការយើងអាចនិយាយថាការមិនត្រូវគ្នារបស់ពួកគាត់ចាប់បដាំឡើងពីពេលណាហើយដោយសាររឿងអីខ្ញុំមិនបានដឹងច្បាស់ទេដោយសារតែខ្ញុំអត់មានពេលតាមដាន រឿងរបស់គាត់ដែររឿងរបស់ពួកគាត់ដែរពួកឯងខ្ញុំកំពុងតែតាមដានរវល់នឹងការតាមដានឆ្នាំងបាយខ្លួនឯងដែរបាទប៉ុន្តែខ្ញុំចូលចិត្តស្ដាប់ចម្រៀងរបស់ពួកគាត់ខ្ញុំតែងតែតាមដាននៅរាល់ចម្រៀងដែលពួកគាត់ drop មកប៉ុន្តែបិះប៉ុននឹងសាច់រឿងចំលោះរបស់ពួកគាត់រវាងពួកគាត់ទាំងពីរគឺខ្ញុំអត់ច្បាស់ទេថាចាប់ដើមដោយសារអីបាទ អឺយឺនទៅខ្ញុំឃើញសកម្មភាពហ្នឹងនៅក្នុងពិធីមង្គលការរបស់ហេងវិសាហើយនឹងសេនីបាទនៅពេលដែលឃើញគាត់ចាប់ដៃជាមួយគ្នាអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនទែនអញ្ចឹងគឺទោះឲ្យខ្ញុំចង់ចេញវីដេអូហ្នឹងដើម្បីនិយាយផ្ដាំផ្ញើទៅកាន់ពួកគាត់ទាំងពីរណាបាទបាល់ទោះជាមានរឿងអីក៏ដោយយឺនទៅធម្មតាទេការ ឆ្លោះគ្នាចំលោះវាកើតឡើងរវាងមនុស្សពីរនាក់វាតែងតែមានម្នាក់ខុសម្នាក់ត្រូវម្នាក់វាវាអាចថាខ្ញុំជឿថាវាវាខុសទាំងពីរហ្នឹងបាទខុសទាំងពីរខុសម្នាក់បន្តិចខុសម្នាក់បន្តិចចឹងតើអឺបើមិនជាយើងដកថយម្នាក់តិចយើងអធិស្ស្រ័យយើងអឺតលែកចុះម្នាក់បន្តិចចឹងវាវាវានឹងលែងអីហើយបាទអានេះឲ្យតែខ្ញុំគិតទេណាបាទអឺបើមិនជាបានពួកគាត់មកត្រូវៗគ្នាវិញ បាទគឺខ្ញុំខ្ញុំសវ័យចិត្តក្នុងនេះខ្ញុំជាអ្នកគមត្របាទហើយបើសិនជាបានឃើញពួកគាត់រួមកាងារជាមួយគ្នាក៏ដូចជា featuring ជាមួយគ្នាបាទគឺប្រកັດជាផ្ទុះមែនណាប្រកັດជាកកកកក្រាក់មែនដែរបាទនេះគឺអ្វីដែលខ្ញុំគិតចឹងណាហើយអារម្មណ៍របស់ខ្ញុំគឺខ្ញុំចង់ឲ្យអញ្ចឹងខ្ញុំចង់ឃើញអញ្ចឹងបាទ ពូកាត់ទាំងពីរនៅក្នុងសិល្ប៍ខ្មែរយើងគឺអាចនិយាយបានថាពួកគាត់គឺជា top បាទហើយ set តែជាបុគ្គលដែលមានសមត្ថភាពមានអតិពលហើយគឺជាបុគ្គលដែលនាំឲ្យសិល្បៈកម្ពុជាយើងបានបានបាន spirit ទៅ over the world ចឹងណាដោយថាទៅកាន់ពិភពលោកទៅកាន់ស គេផ្សេងអើឲ្យគេស្គាល់ខ្មែរយើងកាន់តែច្រើនទៅតាមរយៈប័ត្រចម្ងៀងរបស់ពួកគាត់បាទអញ្ចឹងបើសិនជាពួកគាត់ទាំងពីរត្រូវគ្នាវិញហើយអាចថាបញ្ចេញប័ត្រមួយរួងគ្នាបាទមិនដឹងជាល្អយ៉ាងណាទេសម្រាប់ខ្ញុំបាទហើយចំនួនរបស់គាត់ដែលដើរមកចាប់ដៃគ្នានៅក្នុងពិធីហ្នឹងខ្ញុំមិនច្បាស់ថាមានអ្នកសរុបសរួល អ <coughs> ើគាត so ់មកជូបគ្នាមកចាប់ដៃគ្នានិយាយស្វាគមន៍អី something lain ដែរខ្ញុំមិនច្បាស់ដែរបាទជីដេវីតអោនខ្សឹបទៅនឹងបាទមិនដឹងថាខ្សឹបថាម៉េចទេប្រហែលជាសួរថាប្រូចង់ដៃមិនបានបាទរីកលមិនអីទេបាទអត់ដឹងទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាដូចជាអត់ឃើញទេបុត្រព្រឹកគាត់ទៅដែរបាទដូចជាជីដេវីគាត់ទៅម្នាក់ឯងទេបាទខ្ញុំខ្ញុំអត់ច្បាស់ទេបាទ ពន្តែវណ្ដាគឺគាត់បានទៅជាមួយនឹងហានីរបស់គាត់បាទសមគ្នាមែនតើ very nice មែនតើអូខេបាទមានតែប៉ុណ្្នឹងទេខ្ញុំសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំនៅពេលដែលខ្ញុំបានឃើញរូបភាពមួយនេះគឺខ្ញុំមានអារម្មណ៍រំភើបសប្បាយចិត្តហើយក៏ជាអ្វីដែលខ្ញុំចង់ឲ្យពួកគាត់ទាំងពីរបានធ្វើអញ្ចឹងដែរស្រស់ស្រួលគ្នាត្រូវគ្នារួមសហការជាមួយគ្នា ដើម្បីនំសិល្បៈកម្ពុជាយើងឲ្យវាកាន់តែរីកធំរីកដោះដាលធំធាត់អញ្ចឹងទៅទៅកាន់ពិភពលោកអញ្ចឹងទៅបាទហើយនឹងយ៉ាពេលនេះមិត្តទាំងបាទសម្រាប់ខ្ញុំគឺខ្ញុំគឺខ្ញុំចង់ឃើញពួកគាត់អញ្ចឹងហ្មងបាទអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេបាទសម្រាប់អ្នកណាដែលគិតដូចខ្ញុំចូលខមមិនម្នាក់មួយហើយแชร์ចែករំលែកវីដេអូនេះផ្សាយទៅឲ្យគាត់មើលផងបាទ วะពីអារម្មណ៍ពិតរបស់แฟนម្នាក់អូខេក្នុងនាមជាអ្នកគនត្របាទនេះគឺជាអារម្មណ៍របស់ខ្ញុំអូខេអរគុណសូមកែតំលតាមដានទស្សនាកុំភ្លេចចុច subscribe ដើម្បីទទួលបាននូវវីដេអូ reaction ផ្សេងៗទៅលើបတ်ពួកគាត់ទាំងពីរក៏ដូចជាអັດធីផ្សេងៗផងដែរ